ក្មេងស្ទាវមួយក្រុមប្រដាប់ដាវុធគ្រប់ដៃបើកឆាកប្រយុទ្ធគ្នាផ្អើលក្រុងដូនកែវបណ្ដាលយុវជនម្នាក់រងរបួសក្បាលធ្ងន់ធ្ងរបន្ទាប់ពីមានភាពស្ងប់ស្ងាត់មួយរយៈជុំវិសកម្មភាពរបស់ក្រុមក្មេងស្ទាវដែលតែងតែបង្កចលាចលហើយនោះស្រាប់តែថ្មីៗនេះមានក្មេងស្ទាវមួយក្រុមប្រដាប់ដោយអាវុធគ្រប់ដៃមានដាវនិងដំបងបានបើកឆាកប្រយុទ្ធផ្អើលក្រុងដូនកែវខេត្តតាកែវកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2023ម្សិលមិញនេះយោងតាមវីដេអូដែលបង្ហោះក្នុងបណ្ដាញសង្គមបានបង្ហាញពីសកម្មភាពរបស់ក្រុមក្មេងស្ទាវមួយក្រុមមានគ្នា4នាក់ជិះម៉ូតូ2គ្រឿងប្រដាប់ដោយដំបងនិងដាវគ្រប់ដៃបានដេញចាប់យុវជនមួយក្រុមទៀតបណ្ដាលឲ្យយុវជនជាសិស្សសាលាម្នាក់បានរងរបួសក្បាលធ្ងន់ធ្ងរពលគឺរបាក់ស្បែកក្បាលហូរឈាមស្រោចខ្លួនតែម្ដងជុំវិសកម្មភាពនេះមហាជនជាពិសេសអាណាព្យាបាលបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុខភាពកូនកូនរបស់ពួកគាត់បន្ទាប់ពីករណីហិង្សាទាំងនេះហាក់ក៏ក្រើកឡើងវិញបន្ទាប់ពីស្ងាត់បានមួយរយៈនិងបានសំណូមពរឲ្យអាជ្ញាធរមានសមត្ថកិច្ចបន្តសកម្មភាពកំដាប់ដៃដៃតាមប្រម៉ាញ់និងបង្ក្រាបក្រុមបេតំណឹងទាំងនេះឲ្យខានតែបានខ្ញុំបាទហៃឌីពីកម្មវិធី One Inside ក្រុមហ៊ុន Macallan គម្រោងដីលោនៅលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោការ៉ុតពីគម្រោង Riyad Farm ទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញMacallan បន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលតើលោកអ្នកចង់បានគម្រោងដីលោដែលមានការបង់រំលោះសុទ្ធជាមួយនឹងការប្រាក់ 0% ដែរឬទេក្រុមហ៊ុនដង្ខៅអចលនទ្រព្យនឹងផ្ដល់ជូនលោកអ្នកនៅដីលោបែបអាជីវកម្មនៅក្នុងតំបន់ដែលមានសក្តានុពលបំផុតនឹងការអភិវឌ្ឍលើគ្រប់វិស័យ CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ